មានតិចអីហ្នឹងនេះត្រូវធ្វើឲ្យតាអត់ត្រូវហើយចិត្តបានប្រមូលផលហើយយើង នេះជាអាងត្រីអណ្ដែងរបស់ខ្ញុំខ្ញុំចាំបាន20ថ្ងៃជាងហើយបងប្អូនអញ្ចឹងអឺខ្ញុំប្រើទឹកបន្លាយបងប្អូនចឹងមកមើលខ្ញុំដាក់ចំណីទាំងអស់គ្នាអញ្ចឹងសម្រាប់អឺអាងរបស់ខ្ញុំនេះ2ខ្ញុំធ្វើ2គុណនឹង5អញ្ចឹងវាស្មើនឹង10ការ៉េហើយត្រីខ្ញុំដាក់5គីឡូទេដោយសារខ្ញុំធ្វើជាលើកដំបូងអត់ដែលមានបទពិសោធន៍ក្នុងការចិញ្ចឹមត្រីទេបងប្អូនអញ្ចឹងណា តើបងមើលខ្ញុំទៅដាក់ចំណីទាំងអស់គ្នាហើយសម្រាប់បងបងណាដែលគាត់មានបទពិសោធន៍ក្នុងការចិញ្ចឹមត្រីបងបងអាច comment បានហើយនេះជាមួយខ្ញុំដាក់ទាំងអស់គ្នាបងត្រីនេះខ្ញុំទើបតែចិញ្ចឹមបានជា28ថ្ងៃទេបងប្អូនវាមិនជាច្រើនប៉ុន្មានទេបងប្អូនពេលនេះមកហើយវាត្រឹសត្រឹសគ្រឿនហើយបងតែជា1 2ខាំជាង3ខាំហើយទឹកវាអត់សូវថ្លាទេ ភាសាខ្ញុំប្រើទឹកបន្លាយបងប្អូននេះត្រីមួយនេះមកហើយបងប្អូនមកហើយអញ្ចឹងតិចទៀតខ្ញុំនឹងស្ងោរអឺស្បែកគោដាក់ឲ្យវាស៊ីវាជំនួយដែរអញ្ចឹងបងប្អូនចាំមើលដល់ពេលមួយហើយបងប្អូននេះសិតតែធំទើទើគ្រឿងហើយបងអាចចិត្តបានលក់ហើយហើយដោយសារយើងធ្វើលើកដំបូងយើងអត់ដែលមានបទពិសោធន៍អញ្ចឹងវាងាប់អស់ច្រើនដែរ ងាប់អស់ច្រើនដែរបងមើលធំធំហើយយ៉ាអាងបងហ្នឹងបងប្អូននេះមកហើយត្រីឃើញទេបងប្អូននេះមើលឃើញទេបាទមកហើយអីមកហើយយ៉ាខ្ញុំធ្វើពីរអាងអានេះអាងថ្មីរបស់ខ្ញុំអាងថ្មីរបស់ខ្ញុំខ្ញុំអត់ទាន់ដាក់ត្រីទេខ្ញុំអត់ទាន់ដាក់ត្រីទេបងប្អូនដែលអានេះខ្ញុំ បូមទឹកដាក់ប្រហែលជាចិត្តមួយអាទិត្យហើយអញ្ចឹងខ្ញុំដាក់ប្រហែលជាកន្លះខែទៅបាទខ្ញុំដាក់ត្រីចូលអានេះខ្ញុំចាំចកសូឡាចឹងចកសូឡានេះយើងអាចយកឲ្យត្រីស៊ីបានហើយព្រោះវាល្អដែរល្អមែនទែនតង់នេះខ្ញុំធ្វើ3គុណនឹង6ហើយចកសូឡានេះខ្ញុំដាក់3គីឡូទិញពូជគេបងប្អូន ចឹងអាចមើលបានអញ្ចឹងវាស៊ីបងប្អូនវាស៊ីវាយើងអាចដាក់ឲ្យត្រីដែងបានបងប្អូនដាក់ឲ្យត្រីដែងស៊ីបានវាល្អមែនទេបងប្អូននេះល្អជាមួយខ្ញុំយកទៅដាក់ឲ្យវាស៊ីទាំងអស់គ្នាយើងអាចដាក់ទៅវាវាកាត់បន្ថយចំណីដែរវាចំណេញដោយសារតែខ្ញុំដាក់វាស៊ីច្រើនដែរចឹងត្រីវាឆ្អែត បាទបងអរគុណច្រើនសម្រាប់បងប្អូនបានព្រោះសូមជួយបង ជួយ subscribe channel ខ្ញុំផងនិងបងខ្ញុំនឹងចែករំលែកអឺកសិកម្មបន្តទៀតបងប្អូនអរគុណច្រើនបងប្អូនសូមជម្រាបលា។